និយាយថាអើយហាត់មកចាំយូរមក គាត់ឲ្យខ្ញុំរៀបរាប់ចំណុចល្អរបស់គាត់5ហើយនិងចំណុចអាក្រក់របស់គាត់ សារតែវីដេអូខ្ញុំមួយសង្សារខ្ញុំមានអ្នកចាប់អារម្មណ៍ច្រើនអញ្ចឹងមកថ្ងៃនេះគឺខ្ញុំមកលេងហ្គេមរៀបរាប់ពីចំណុចអាក្រក់5ចម្លើយចំណុចល្អ5ចម្លើយយីចឹងត្រូវអត់ខ្ញុំពិបាកទទួលយកការពិតដែរពេលខ្លះតែដល់មានបងប្អូនគាត់ចូលចិត្តមើលវីដេអូខ្ញុំមួយ baby ខ្ញុំច្រើនឥឡូវខ្ញុំមកចេញឲ្យអ្នកគ្នាមើល គាត់ឲ្យខ្ញុំរៀបរាប់ចំណុចល្អរបស់គាត់5ហើយនិងចំណុចអាក្រក់របស់គាត់5មុននឹងខ្ញុំរៀបរាប់ខ្ញុំខ្លាចខ្លាខឹងដូចគ្នាសុំយកអានេះមកជូនគាត់សិន តំណងណា អាហ្នឹងជៀនពេជ្រឬក៏មិញពេជ្រអីឃើញដាក់ផ្លាកឈ្មោះ beauty glowing skin ប៉ុណ្ណាណៃ មកខាង Momoko អូ ជាប្រភេទ sleeping mask អីចឹងណាមនុស្សនេះវាចូលចិត្តស្អាតក្រោយការផិតយើងត្រូវយកចិត្តគេអ្នកនរគ្នាកុំឲ្យគាត់លឺ វ៉ាបិទឲ្យតិចមក បងណាមកពីខាង Momoko ដូចកូនប្រមួននេះអត់ អូបា ពេលយើងហែកមកហើយអានេះប្រើបានតែម្ដងម្ដងណាគោវាសັບចូលគ្នាសិនដល់ណារៀបរាប់ច្រើនខ្ញុំរៀបឲ្យគាត់សិននឹងតំណងហ្មងប្រភេទ sleeping mask ប្រើបានរាល់ថ្ងៃមុខភ្លឺថ្លាមកដល់ Momoko ជួយបាន មក skin care បានដែរត្រូវអត់ ខ្ញុំលាបទទេក៏បានយើងលាបលើដៃគ្រីមក៏បានដែរលុបចោលមកយកស្អែកចាំមើលខ្ញុំឃើញស្បែកមុខប្លែកហ្មងធ្វើពីអាទិត្យអីជាងផលមកហ្មងឃើញដាក់មកបាច់ស្ដាយទេម៉ាស់គេនេះគេឲ្យប្រើម្ដងហ្នឹងគឺមួយហ្នឹងហ្មងយ៉ាអត្ថប្រយោជន៍ធ្វើឲ្យស្បែកសភ្លឺថ្លាហ្មងយល់អត់ចាំបើសិនជាមុខយើងអាលាកយើងឡើងមុនឡើងអីចឹងណាលាបទៅឃើញបែរលាបទៅជាអត់វាជួយកុំឲ្យហើមអីចឹងណាជួសជុលស្បែកមុខមកវិញហ្មងយល់អត់គឺធ្វើឲ្យស្បែកភ្លឺថ្លាហើយនឹងផ្ដល់សំណើមផ្ដល់ជាតិទឹកឲ្យស្បែកខ្លាំងមែនតើហ្មង តែស្ងួតហ្នឹងដាក់ហ្នឹងមកគឺត្រូវ តែមានមុខមុនជាប់អីហ្នឹងគឺសិតតែប្រើបានទាំងអស់ម៉ាស់នេះគឺល្អខ្លាំងមែនតើមកប្រអប់ហ្នឹងគឺមាន30គ្រាប់ប្រើបានមួយខែមួយថ្ងៃមួយ តោះឥឡូវដល់វគ្គព្រឹកព្រួយទេអ្នកនរគ្នាកំពុងតែតឹងរងចាំស្ដាប់ចំណុចអាក្រក់និងចំណុចល្អរបស់ខ្ញុំហីអញ្ចឹងឥឡូវបែងចាប់ដើមនិយាយហ្មងទៅ អាសន្យាគ្នាសិនណាមូលហេតុដែលចាប់ឲ្យបិទម៉ាស់នេះមុននឹងលេងហ្នឹងដោយសារអីអត់គឺដាស់តឿនសតិឲ្យមនុស្សយូរវាចូលចិត្តស្អាតចឹងទៅហាមខឹងកុំឲ្យជ្រួញមុខពួកអីម៉ាស់គេល្អប៉ុណ្ណាទៅបិទជាប់ដែរបើសិនជាខឹង okay okay ទី1គាត់គឺជាមនុស្សម្នាក់ដែលខ្ជិលខ្លាំងបំផុតនឹកស្មានខ្ញុំទទួលយកគាត់បានព្រោះគាត់ខ្ជិលម៉ែអើខ្ជិលចរូនចតាខ្ជិលខ្ជិលខ្ញុំអត់ដែរជួបអត់ដែរប្រទេសទេមនុស្សដែលខ្ជិលបែបនេះគាត់ណាម៉ែខ្ជិលអត់កូន អឺខ្ជិល ខ្ជិលខ្លាំងខ្ជិលតិច ខ្ជិលខ្លាំង ទី2មែនដូរ100លានអារម្មណ៍តាមអត់ចង់តន់ទេតាមសឹងតែអត់ចង់តន់ណាគាត់ដូរអារម្មណ៍ផ្លាស់ប្ដូរលឿនខ្លាំងមែនទែនថឹងមកមកត្រូវខឹងខឹងត្រូវសេតសេតត្រូវយំយំអត់មានណាធ្វើអីក៏ចឹងដែរយល់ពេលខ្លះទៅរៀងអត់ចង់សូវស៊ាំតែអត់អីទេទទួលយកបាន okay ទទួលយកបានអត់ បាន ចំណុចអាក្រក់មួយទៀតធ្វើខ្លួន make up តែងខ្លួនទៅក្រៅម្ដងម្ដងគឺឲ្យខ្ញុំចាំយូរខ្លាំងមែនទែនមិនតិចជាង2ម៉ោងទេ ទោះថាចាំបានអត់ ចាំបានតែគាត់ណា និយាយម្ដងម៉ែនិយាយថាអើយហាត់មកឲ្យឲ្យចាំយូរមក ទី4មែនអត់សូវទទួលស្គាល់ការពិតហើយភាគគិតថាអីដែលខ្លួនឯងធ្វើអីដែលខ្លួនឯងសម្រេចចិត្តហ្នឹងគឺត្រូវទាំងអស់ទី5មកផ្ទះហ្នឹងគាត់ធំជាងគេអីក៏ត្រូវហើយមកផ្ទះហ្នឹងសម័យម៉ែដល់អាហ្វុងឬក៏អាហ្វុងអីទៅត្រូវថ្នមចិត្តគាត់មេធំពិតប្រាកដនេះ អត់ហ្នឹងហ៎សៀសៀដែរនេះសៀសៀ តែមួយទៀតអត់ចុះ អត់ទេចាំវគ្គក្រោយឥឡូវឥឡូវយកចំណុចល្អមក ចំណុចល្អយូរស្រឡាញ់មី តិចម៉េះ គេអត់ស្រឡាញ់ទេមែន ឆ្លាញ់ អាហ្នឹងដែរស្រឡាញ់គឺឆ្លាញ់ជាចំណុចល្អហើយ ទី2ចំណុចល្អទី2 ចិត្តល្អចេះជួយអ្នកដទៃឬក៏អីចឹងទៅចិត្តល្អអាហ្នឹងប្រាប់ថាចំណុចល្អគឺចិត្តល្អទី3អឺបកាយខឹងតែខឹងអត់សូវយូរនិយាយទៅអត់ចេះគុំគួនណាអត់ខឹងបានយូរទេហើយឆាប់ត្រូវគ្នាវិញចឹងអត់សូវនេះ ទី4 អត់ toxic និយាយទៅវត្តជួយមនុស្ស toxic អីទេអត់ toxic ទី5 អឺចំណុចល្អអត់ចង់ឃើញទី5មែនតែអត់អាត្មានិយមចង់ធ្វើអីពីច្រើនគឺគាត់តាមខ្ញុំច្រើនគាត់ឲ្យខ្ញុំជាអ្នកសម្រេចច្រើនវានៅមានច្រើនទៀតអាក្រក់ក៏ច្រើនអាល្អក៏ច្រើនដែរតែឥឡូវយើងរៀបរាប់តែប៉ុណ្្នឹងទៅបានហើយ បើសិនជាមានអ្នកទៀតចង់បានអឺ Q&A អីទៀតអាចតម្លាក់នៅក្រោម comment នឹងបានខ្ញុំនឹងជ្រើសរើសនៅក្រោមវីដេអូនឹងហើយខ្ញុំនឹងឆ្លើយតទៀត okay bye bye.